ដំបូងថាចង់ធ្វើវីដេអូទេតែសារឃើញការងារវាក៏ក្រិចពេកហ្មងណាក៏ធ្វើវីដេអូហ្មងទៅវាក៏ក្រិចដល់ថ្នាក់ខ្ញុំអត់ដើរឈប់ហ្មងណាបងមកខាងណាវិញបងកំពង់ឆ្នាំងឯងហើយបញ្ហាវិញបងតាមនេះ ចូលដី ចូលដីកាមេរ៉ាត្រូវលៀងអស់ប៉ុន្មានបងបើដីចូលធម្មតាបាច់វាទៅទេអស់15ដុល្លារត្រូវឯងបាទ OK តែករណីហៅ5តម្លៃផ្សេងណាអញ្ចឹងខ្ញុំរៀបចំឲ្យបាយមួយស្អាតទៅណាមកពីខាងកំពង់ឆ្នាំងជប់ណាមួយគ្នា គាត់ណាខុសស្រុក OK ខ្ញុំថាចង់ធ្វើវីដេអូទេពេលឃើញការងារនេះវាក៏ក្រិចពេកហ្មងគឺក្រិចខ្លាំងមែនតើហ្មងហើយគាត់ដូរគាត់យកសារបិទជំរាបទៅនៅខាងគេពេលបិទទៅគេមិនបិទជំរាបទៅណាលេងបិទកៅអេក្រង់ណាបិទជាប់មួយអេក្រង់មួយ frame ហ្មងអញ្ចឹងខ្ញុំកោះសារក្រោយវាទេមែនតើកោះពិបាកកោះមែនតើមកវាតឹងណាអាហ្នឹងបើអេក្រង់វាបិទកៅធម្មតាស្រួលកោះទេទោះហៅ frame មិនក៏ស្រួលកោះដែរតែសារអេក្រង់បិទកៅយកអាកៅខ្មាក់បិទអេក្រង់ហ្នឹងបិទជាប់មួយ frame មួយទូហ្មងណាតែបញ្ហាយើងកោះសារក្រោយនេះគឺបញ្ហាមែនតើវាប្រឈមខូចអេក្រង់មកភ្ញៀវណាចឹងវាពិបាកហើយស្រួលទៅគាត់ឆ្លូតអេក្រង់មកភ្ញៀវចប់ហើយយក5 10រៀលគឺពិបាកមែនតើពិបាកសងថ្លៃក្រង់ភ្ញៀវក្រង់ស៊ី100ជាងគាត់ថាយើងទូទាត់ទៅដូចអត់សមគ្នាទេយើងយក5 10រៀលតែបើខូចក្រង់ភ្ញៀវសង100ជាងចឹងការធ្វើខ្ញុំធ្វើឲ្យมันស្អាតលាងឲ្យมันស្អាតលើកាមេរ៉ាបិទវាទឹកស៊ីនឲ្យมันស្អាតណាហើយចាប់កៅ frame ក៏ដាក់កៅស៊ីនដែរអាពេលបិទទៅវាដីលេងចូលទៅលើកាមេរ៉ាហ្មងធានាថាលេងចូលហ្មងចឹងណាចូលចាំមើលវីដេអូពេញអីអាចទៅមើលវីដេអូក្រោមៗបានខ្ញុំរបៀបធ្វើវីដេអូ full នៅក្នុងហ្នឹងចឹងណា។